ជួយមើលខ្ញុំតិចមើលអាហ្នឹងមែនគេហៅថា Galaxy Collector ខ្ញុំឆ្ងល់ថាអញ្ចឹងអា Galaxy Collector បើតាមមើលព័ត៌មានទៅគេនិយាយថា season ក្រោយបានបន្តតែហេតុអីបាន Free នឹងគាត់មានអញ្ចឹងខ្ញុំឆ្ងល់ខ្លាំងមែនតើបើសិនជាគ្នាយើងណាដឹងគាត់ជា comment ឲ្យខ្ញុំបានដឹងផងណាដល់ហើយមីខ្ញុំនេះវាអត់ដែរជួបទេរឿង Galaxy Collector អីហ្នឹងខ្ញុំក៏បែកកំណត់ជាមួយនឹង team របស់ខ្ញុំថាអញ្ចេះតោះយើង prank enemy លេងឯងគឺថាពួកខ្ញុំទាំង5នាក់ហ្នឹងគឺអត់លេងខ្លួនឯងទេគឺឲ្យ bot ទាំង5នាក់លេងហ្មងគ្នាយើងសាកសម័យមើលបើសិនជា enemy ហ្នឹងគាត់វាយចាញ់ bot ទាំង5របស់ខ្ញុំថាតើគាត់មាន reaction មកទៅហ្គេមហ្នឹងគ្នាយើងដឹងមកចត់គឺមាន hyper រហូតដល់2នាក់ខ្ញុំក៏កើតចិត្តឆ្ងល់ថាអញ្ចេះជាមួយដល់ពេល hyper bot 2អញ្ចឹងចាំមើលវាមានរឿងអីកើតឡើងចាំមើលវាទៅតាម clear farm របៀបម៉េចរបៀបម៉េចអីចឹងទៅហើយ Angela នេះក៏អញ្ចឹងទៀតនិយាយពីតាម carry ខ្ញុំឡើងស្អិតល្មួតដូចស្ករតាំងម៉ែណាបងឡើយហ្នឹងគឺគេ level 1ទេដល់ពេលហើយគេក៏មកយក buff នេះអីចឹងទៅយក level 2ហើយចង់និយាយថាអញ្ចេះសម័យឥឡូវគេមិន farm សัตว์នោះយក level 2មុនមែនអត់តែដល់ពេលវានេះនៅតែសំអឿនដដែលនឹងនៅស៊ីបើនឹងអញអើយមិនការណាស៊ីដែរទេណ enemy ក៏មកកអូខេងាប់ Angela បាត់អីអត់មានជួយគ្នាណាសុខចិត្តធ្វើបង្ើយអាសំខាន់ស្មៃបើហត់បានទៀតណាបានបើមួយហើយដោយលក្ខណៈថាខ្លួនឯងនឹងកើតខ្លាំងអញ្ចឹងណាចូលទៅឆាបគេហើយសួរឆាបត្រូវអត់អត់សោះបន្ទាប់ពីឆាបគេមិនត្រូវហើយវាមានណាវាខឹងពេកវាទៅតើបើលីងឯណានោះឆ្កយទៅហើយកន្លែងហ្នឹងអាណិតគ្នាដែរលីងទៅ level 1មិនដល់ level 2វា level 2ណាវាឆ្កឹះឈៀបបើហើយវាអត់មានស្មៃទេក៏ប៉ុន្តែមានណាវាទៅសេរីបើនឹងបានទៀតអូយសរសើរវាខ្លាំងហ្មងណាកន្លែងហ្នឹងតំណងរបស់គេគ្នាយើងគេដេញវាយវាប្រងព្រាវាអត់ខ្វល់ទេវាមកឆ្កឹះឈៀសัตว์កាក់ហ្នឹងវាគិតថាបានអញ្ចឹងណាមានណាកន្លែងនេះចូលទៅឆាបគេខុសបច្ចេកទេសបោះខ្សែរត់ប្រោយអត់ខ្វល់ចង់ណាងាប់ងាយងាប់ទៅវាអត់ខ្វល់ទេបន្ទាប់តែពីគេ recall ហើយគេមកក៏មកស៊ីបើស៊ីអីធម្មតាចឹងទៅហើយគ្នាយើងកន្លែងហ្នឹងគឺវាយកបើបានខ្ញុំឆ្ងល់ថាហេតុបើវាអត់បាន level 4វានៅ level 3នឹងវាអត់ចង់យក level 4សអីហើយវាសំខាន់ណាស់វាចូលទៅឆាបគេទៀតអាសូរឆាបគេដាច់ទៅមិនថាទេអូយអាគេ flick រត់ណោះហើយកន្លែងហ្នឹង be free train ដាក់វាបកាច់តែវាចេះយកខ្សែមកអីឡើងលយរបស់វាទៀតណាលក្ខណៈថា bot មិនម្ចាស់វាគឺអញ្ចឹងហ្មងលក្ខណៈថាឲ្យតែបើរបស់ខ្លួនឯងគឺកម្មសិទ្ធិរបស់ខ្លួនឯងអត់ចង់ឲ្យណាគេទៅដើមទេដូចលេងឲ្យវិនទៅដើមបើឈ្នះវាទេតែកន្លែងនេះឲ្យវិនលេងទៅដើមបានអញ្ចឹងណាហើយរយៈពេលឡើង3នាទីជាងណាវាអត់តមកមកខៀ support មួយក៏អត់ដែរកន្លែងហ្នឹងវាមកសេរីយក EP គេប៉ុន្តែមានណាវាឆាប់ចុះឆាប់ឡើងវាត្រង់ដូចអត់ឈើហើយវាមានកន្លែងចោលខ្សែទៅកន្លែងនេះមានណាវាចូលទៅហក់វូថាអូឆាប់អាប៉ែនឹងដាច់ចេះមានណាលេងស៊ីប៉ែអីណាហើយសោចឌឺទៀតណាវាចេះ emoji ទៅវិញទៀតអូយលយម៉ែ Fanny ហ្នឹងគេហោះស្តុយទៅឡើងតំណងកន្លែងនេះខ្ញុំពឹងថាអូគេស៊ី MM គេបានហើយមានណាកន្លែងហ្នឹងពោក្លឹងក្លៀកក្ដេតនោះឡើងគ្នាងាប់ឡើងវិលស្តេកកន្លែងហ្នឹងប្រោយណាខ្លោចចិត្តកន្លែងតែខ្ញុំអត់ទៅសើវាគឺអត់បានហ្មងគ្នាយើងកន្លែងហ្នឹងគឺវាចោលខ្សែវូហើយវាទៅ level 5ឯណាហើយ free 3ហ្នឹង level 9ខុសគ្នាឆ្ងាយណាគ្នាយើងដល់ពេលមានណាវាឆាប់ free 3ឡើងដាច់ទៅអូយមិនមែនខ្ញុំសរសើរវាខ្លាំងមែនតើវាហោះឡើងអែមហ្មងអែមជាខ្ញុំអ្នកអង្គុយមើលនេះទៀតនេះឥឡូវខ្ញុំសុំមើលមុខតិចមើលពីណាគេខ្លះដែលអត់ចេះលេង Fanny ហើយលេង Fanny ឡើងដូច bot no មែនទេលេង Fanny កានិយាយទៅគឺ Fanny bot នេះលេងសាហាវណាអ្នកគ្នាខ្ញុំសុំចាញ់វាហ្មងហើយកន្លែងនេះមានណាគេមកស៊ីបើអញ្ចឹងទៅមានណាមីក្តៅនេះមកបំពោក្លិនក្លៀកទៅហើយសំខាន់លួចបើគ្នាទៀតអូយមែនណាគ្នានេះគឺរោក្រាសាហាវមែនតើមកហ្គេមហ្នឹងគឺងាប់ឡើងដូចស៊ីបាយចឹងគេដឹងថា Fanny ហ្នឹងអនាគតទៅអាចនឹង late game ឈឺខ្លាំងដល់ពេលចឹងទៅមានណាគេនាំគ្នាមកបិទគ្នានិយាយទៅគឺអត់ឲ្យ farm យកបណ្ដោយកន្លែងហ្នឹងគ្នាខំតាំងចូលទៅឆាបមានណាមីក្តៅហ្នឹងឈឺណាគឺគេរាប់មកពោក្លងក្លៀកម៉ែឡើងងាប់គ្នាទៀតអូយនិយាយទៅគឺមួយផ្លែហ្នឹង4ដងបាត់ហើយត្រឹមរយៈពេល7នាទីណា hyper មកមកអីហ្នឹងគឺសុំចាញ់ bot នេះប្រោយគឺយើងកន្លែងហ្នឹងមើលឲ្យតណាកន្លែងហ្នឹង free 3 level 12ណាវា level 7តែវាខ្លាំងហើយវាចូលទៅស៊ីបើគេសំខាន់ណាវាស្មៃបានបើទៀតអូយនិយាយមែនណា free 3 smart ឈ្នះវាណាខ្ញុំទៅសើវាខ្លាំងមែនតើហ្មងណាសូម្បីតែ team របស់ខ្ញុំហ្នឹងក៏គាត់មានការភ្ញាក់ផ្អើលដែរគាត់ថាហា bot លេងឡើងល្អមែនល្អជាងគាត់លេងទៀតនេះហើយ team គេនេះគឺ team សហការគ្នាស្មើដៃស្មើជើងជាងយើងលេងមួយមនុស្សធម្មតាទៀតកន្លែងហ្នឹងគឺគេចូលទៅជុំគ្នាទាំង4ទាំង5នាក់ហ្នឹងបណ្ដោយហើយយកបាន free 3មួយទៀតអូយឡើងអែមមែនតើហ្មងណាហើយបើនិយាយពី Granger បក៏អែមដែរអ្នកគ្នាសូម្បីតែសូម្បីតែ Angela ក៏អញ្ចឹងដែរពីច្រើនគឺចូលតែ Hyper Fanny ហ្មងដោយសារអីដោយសារតែ Fanny ពីច្រើនចូលវាយខ្ញុំមានអារម្មណ៍ថាលេងនេះរៀងអត់សូវអត់សូវមកចេះលក្ខណៈថាដូចលក្ខណៈ bot វាអត់សូវចេះលេងលេងមកចេះខ្ញុំមិនដឹងឯងគ្នាយើងអាចសាកបានជាមួយនឹង bot លេងអញ្ចឹងបើ Fanny និយាយទៅគឺ bot នេះមានអារម្មណ៍ថាវាជំនាញហ្មងណាបន្ទាប់តែពីគេស៊ីបានស៊ីបានដល់ពេលហើយមានណាកន្លែងហ្នឹងគេញ៉ាំគេចោលហត់វូទៅមានណា free 3ហ្នឹងមួយសង្សារគេហ្នឹងដាក់វាឡើងងាប់នៅទៅនឹងប្រោយដល់ពេលហើយឃើញ Granger បាញ់ប៉ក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 ់តែមានណាកន្លែងហ្នឹងអត់ងាប់ទេដល់ពេលហើយឲ្យក្តេតរត់ដល់ free 3នេះគេចូលទៅជួយសង្សារគេអញ្ចឹងណាមានណាយើងដាក់មេប្រូយដល់ពេលកន្លែងហ្នឹងឃើញ free 3ហ្នឹងលោយើងស្រេបដល់ទៅហើយកន្លែងហ្នឹង free 3ហ្នឹងគឺថាពុះឈឺខ្លាំងមែនតើឡើងដាច់ជូលហ្នឹងដាច់ Angela ងាប់ទាំងពីរអ្នកលើគ្នានឹងប្រោយ enemy ទាំង4ទាំង5អ្នកហ្នឹងនាំគ្នាទៅបុកផ្ទះខ្ញុំដោយសារតែពួកគាត់ហ្នឹងខ្លាចចាញ់ខ្ញុំអញ្ចឹងណាគាត់ប្រញាប់យកឈ្នះដល់ពេលហើយខ្ញុំចាប់អារម្មណ៍អត់ចាប់បានចាប់អារម្មណ៍ទេ តែហេតុអីបាន Fanny នឹងដើរកតេកតើកតេកតើអញ្ចឹងដូចចង់ទៅមុខបន្តិចចង់ទៅក្រោយបន្តិចអីចឹងណាដល់ពេលខ្ញុំចាប់អារម្មណ៍មើល map ទៅអូមិនដឹងថាមើល Julian ធ្វើទង្វើមួយយ៉ាងថោកទាបអីចឹងណាឡើងដូចសៀមចឹងគឺទៅលួចផ្ទះរបស់ enemy ហើយចាំជីចាញ់ដល់ពេលហ្នឹងគឺយើងគឺផ្ទះ enemy នេះសុទ្ធតែបន្តិចទៀតទេគឺដាច់ហើយហើយ Julian នឹងយកអត់បានទេក៏ងាប់ខ្លួនឯងវិញទៅហើយ Fanny នេះគឺអត់ខ្វល់ទេគឺអីដែលគាត់ខ្វល់នោះគឺគាត់ខ្វល់ជាមួយនឹងបើរបស់គាត់គាត់យកបើហើយគឺគាត់មកឆាបគេវ៉ូវ៉ាវវ៉ូវ៉ាវប៉ុណ្ណឹងឆាបអត់ដាច់មានណាដកខ្លួនឯងវិញកន្លែងនេះខំចូលទៅទៀតមានណាងាប់ខ្លួនឯងវិញប្រយបន្ទាប់តែពីគេចាប់ជាតិមកវិញហ្នឹងការងារទីមួយដែលគេត្រូវធ្វើហ្នឹងគឺគេមក clear minion ស្នងតំណែងពី Julian អញ្ចឹងណាប្រងទៅរួចផ្ទះ enemy ទីនោះប៉ុន្តែគេដឹងមុនថាអូប្រកាសជាមានគ្នាគេមកទប់ផ្ទះហើយហើយខ្ញុំចង់និយាយថាចេះសម្បត្តិ classic គេណា enemy គឺថាឆ្លាស់ចាញ់ពួកខ្ញុំខ្លាំងមែនតើដល់ថាពួកគាត់នឹងទៅវាយ lord វាយអីទៀតអញ្ចឹងណាប៉ុន្តែអត់បញ្ហាទេគឺថា team របស់ខ្ញុំនឹង Granger គឺគាត់ carry team បានល្អខ្លាំងមែនតើគាត់ទៅទប់ lord ទប់អីចឹងទៅសូម្បីតែ team របស់ខ្ញុំផ្សេងផ្សេងៗគឺគាត់ល្អដូចគ្នានឹងជាពិសេសគឺ ESP ចេះលួចផ្ទះលួចអី Angela support បានល្អខ្លាំងមែនតើសូម្បី Ling អញ្ចឹងណា Ling គឺគាត់បានរៀងឆ្កឹះតិចតិចចាំតែស៊ីពេខ្ញុំទេនិយាយចំតួចេះបរោយទៅលក្ខណៈថា body អត់សូវចេះលេង Ling អីចឹងណាហើយ Fanny ខ្ញុំយកបានមួយខៀទៀតហើយរឿងអែមចឹងណាលេខមកឆាច់ទៅឃើញថាវានឹងងាប់9ដងហើយវាកំពុងគិតរកវិធីសាស្ត្រធ្វើម៉េចឲ្យខ្លួនឯងងាប់ឲ្យគ្រប់10ដងអញ្ចឹងណាហើយវាក៏បានធ្វើរឿងមួយគឺវាចូលទៅឆាបគេទាំងតែគេនឹងនៅ team ជុំគ្នាអញ្ចឹងហើយខ្លួនវាមួយនឹងវាគិតថាឆាបគេដាច់មែន Fanny ខ្ញុំទៅវាសំអឿនណាលេខនេះសំអឿនអីដែរមានណាចូលទៅចាក់គេកន្លែងហ្នឹងចាក់អត់ដាច់គេទេសំណាងណារស់ហើយកន្លែងហ្នឹងគិតថាអឺតិចចាញ់តិចចាញ់ប៉ុន្តែមានណាខ្ញុំអត់រំពឹងសោះបណ្ដោយថាពួកគាត់ពីរនាក់ហ្នឹងគឺអាចទប់ទល់ជាមួយនឹង Lord បានអូខ្ញុំពិតជា respect ទៅកាន់ពួកគាត់ខ្លាំងមែនតើហ្មងណាហើយខ្ញុំពិតជាអរគុណពួកគាត់ខ្លាំងមែនតើដែល carry team រហូតទៅបានដល់8 10នាទីនិយាយទៅគឺ game នេះ delay រហូតទៅដល់20នាទីប្រោយហ្នឹងហើយជាអាចជាឱកាសក៏ថាបាននៅកន្លែងហ្នឹងក៏គេបង្កើតជាបាក់ពួកអីចឹងណាចូលទៅវាយគ្នាទៅបើសិនជាយើង fail យើងអ្នកចាញ់បើសិនជាគេ fail គឺគេអ្នកចាញ់អីចឹងទៅដល់ពេលចឹងទៅមានអ្នកណាកន្លែងនេះខំគិតថាវារស់ហើយវាអត់រស់ហើយណាទៅឡងគ្រាប់ក្ដេតរណាងាប់វាទៀតអូយនិយាយមែនអាណិតខ្លោចចិត្តមកផ្លែគឺងាប់11ដងហើយស៊ីបានតែ4ខៀបតសាននេះគឺលេងកាកមិនណយដែរហ្នឹងហើយខ្ញុំក៏បាននិយាយទៅកាន់ធីបរបស់ខ្ញុំថាចេះអូយខ្ញុំពិតជាមានជាការតំណៅខ្លាំងមែនតើហ្មងគឺថាខ្ញុំងាប់ឡើងដល់ថ្នាក់ដូចស៊ីបាយហ្មងនិយាយទៅងាប់ឡើង11ដងដល់ពេលកន្លែងទៅមើល Angela គឺងាប់រហូតទៅដល់14ដងឯងច្រើនជាងខ្ញុំទៀតហើយបើនិយាយពី Granger នេះមិនដឹងថាល្មិចទេគឺគេបាញ់កតេកតេកតេកតើប្រហុកបាញ់ផ្ទះនឹងឲ្យចំទេត្រឹមតែគេបាច់ដាច់ចិត្តបាញ់ជាមួយនឹងផ្ទះហ្នឹងគឺវារៀង delay យូរអញ្ចឹងណាប៉ុន្តែអត់បញ្ហាទេគឺថាពួកខ្ញុំឈ្នះអីចឹងទៅខ្ញុំវារៀងកាំងដែរព្រោះថាខ្ញុំឲ្យ bot លេងទេគឺមិនមែនជាមនុស្សលេងទេក៏ប៉ុន្តែមាននរណា bot ហ្នឹងគឺអាចយកឈ្នះមនុស្សបានណាហើយម៉មមបានហើយអ្នកដែលគាត់ដៀលថាលេងដូច bot លេងដូច bot ដែរមើល bot លេងឃើញអត់សាហាវប៉ុណ្ណានេះមើលខ្លួនឯងទៅ។